វាអាចកើតឡើងតែមួយប្រភេទភ្នែកប៉ុណ្ណោះការសង្គ្រោះជាបន្ទាន់ដោយជំងឺដាច់សរសៃឈាមកាំងបេះដូងឬគ្រោះថ្នាក់ចរាចរណ៍កើតឡើងនៅពេលដែលយើងមិននឹកស្មានដល់នៅពេលដែលជីវិតកំពុងតែអាចស្លាប់ឬរស់ស្រុក Los Angeles នាយកដ្ឋានអគ្គិភ័យនិងវេជ្ជបណ្ឌិតមកជួយយើងនឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យមានសន្តិសុខដល់លោកអ្នកយើងមិនមែនគ្រាន់តែជានាយកដ្ឋានអគ្គិភ័យប៉ុណ្ណោះទេយើងទទួលរាប់ពាន់ទូរស័ព្ទក្នុងមួយថ្ងៃអំពីគ្រោះថ្នាក់ទូទៅថ្ងៃនេះយើងត្រូវការធនធានផ្សេងៗជាច្រើនដើម្បីឆ្លើយតបនឹងការសង្គ្រោះជាបន្ទាន់ហើយនឹងទូរស័ព្ទអាសន្ន911សូមមេត្តាជួយឆ្លើយតបនឹងការស្ទង់មតិតាមប្រព័ន្ធអ៊ីនធឺណិតថាអ្វីទៅជាសារៈសំខាន់សម្រាប់លោកអ្នក